សួស្តីចាថ្ងៃនេះខ្ញុំបានទៅលេងបណ្ដនជាមួយម៉ាក់ទៀតហើយចង់បបួលគាត់ទៅណាឆ្ងាយឆ្ងាយចឹងក៏គាត់អត់ព្រមទៅដែរថ្ងៃមួយម៉ាក់ខ្ញុំគឺថាគាត់អត់ចំណូលដើរលេងអីចឹងទេមានតែខ្ញុំទេគឺថាចូលចិត្តហ្មងអារឿងដើរលេងហ្នឹងណាដើរមិនចេះចិនណាយអើយម៉ាក់ខ្ញុំវិញគាត់ចូលចិត្តទៅជាងគេហ្នឹងគឺទៅបណ្ដនហ្នឹងហើយទៅជីណូរីហើយគាត់ទៅភាសាអីតិចតួចចឹងទៅបើថាឲ្យគាត់ដើរទៅណាឆ្ងាយឆ្ងាយអីចឹងគឺថាគាត់អត់ចង់ទៅទេហើយណាមួយគាត់រត់តែចាស់ចេះទៀតគាត់រត់តែលេងចង់ដើរអីថ្ងៃដែលខ្ញុំជូនម៉ាក់ទៅដើរលេងហ្នឹងគឺថាផុតថ្ងៃចូលឆ្នាំខ្ទង់មួយថ្ងៃពីរថ្ងៃហើយបើអំបូលម៉ាក់ខ្ញុំទៅថ្ងៃចូលឆ្នាំហ្មងគឺថាគាត់អត់ទៅទេដោយសារតែថ្ងៃចូលឆ្នាំហ្នឹងមនុស្សគេពងតែសរុបដើរលេងមកឡានម៉ូតូច្រើនហើយណាមួយគេលេងទឹកលេងអីចឹងទៅម៉ាក់ខ្ញុំគឺគាត់អត់ចូលចិត្តទេ និយាយទៅគាត់ចេះហើយចឹងហើយគឺគាត់អត់ចូលចិត្តលេងទឹកលេងអីទេបើយើងក្មេងៗយើងទៅណាទៅទៅគឺគាត់អត់មានបានហាមឃាត់អីទេខ្ញុំគិតថាចែកថ្ងៃហ្នឹងប្រហែលជាអត់មានមនុស្សទៅនឹងច្រើនទេមានអ្នកការគិតខុសស្រឡះហ្មងសណាងឯណាខ្ញុំទៅពេលថ្ងៃពេលហ្នឹងកុំអីហ្នឹងឈរចាំសបុតណូរីជីទៀតហើយលោកអើយខ្ញុំទៅពេលថ្ងៃហើយខ្ញុំញ៉ាំអីខ្ញុំដើរយ៉ាងមួយឆ្អែតដល់ពេលហើយពេលរសៀលហ្នឹងបើខ្ញុំជីណូរីមកវិញពេលហ្នឹងហើយពេលដែលខ្ញុំមកវិញហ្នឹងគឺជាពេលដែលគេសម្រុកចូលទៅគឺថាមនុស្សច្រើនមែនតេនហ្មងខ្ញុំសរសើរមែនតេនហ្មងណូរីជើងភ្នំបណ្ដនយើងហ្នឹងគាត់ update រាល់ឆ្នាំហ្មងនិយាយទៅគាត់រៀបចំអីប្លែកប្លែកមិនថាសួនផ្កាឬក៏រូបចម្លាក់អីផ្សេងផ្សេងរូបចម្លាក់ថ្មការតុបតែងរបស់គាត់ហ្នឹងគឺគាត់ update ពីមួយឆ្នាំទៅមួយឆ្នាំហ្មងហើយកន្លែងកញ្ចក់គាត់ឲ្យយើងអង្គុយញ៉ាំអីហ្នឹងគឺគាត់អត់មានគាត់លួចទេយើងអាចយកអីទៅញ៉ាំបន្ថែមបានចឹងណាឬមួយក៏យើងចង់កំងនៅហ្នឹងក៏បានដែរគឺគាត់មានលក់ច្រើនមុខមែនតើមានតាំងពីបាយតំណើបមានតាំងពីមីឆាមានតាំងពីបុកល្ហុងអ៊ុយច្រើនមុខដែរហ្នឹងណារៀបរាប់អត់អស់ទេហើយមានទឹកអើយច្រើនប្រភេទដែរមានតាំងពីទឹកក្រូចមានដូចជាទឹកកូកាមានទឹកដោះគោមានទឹកតៅហ៊ូទឹកយ៉ាអ៊ូថ្ងៃខ្ញុំទៅលេងហ្នឹងគឺថាភ្ញៀវច្រើនមែនតើហ្មងហើយពេលហ្នឹងគឺបុគ្គលិកគាត់លក់លេងតណាដល់ថ្នាក់ម្ចាស់គាត់មកជួយលក់ហ្មងសម្រាប់អ្នកដែលគាត់ខ្ជិលដើរគាត់ចង់ជិះកង់អាកុយក៏បានជិះកង់ធាក់ដោយជើងក៏បានដែរគឺគាត់មានដាក់ជួលទៀតនិយាយពីថាកញ្ចក់ដែលគាត់ដាក់ឲ្យយើងសម្រាប់អង្គុយញ៉ាំអីហ្នឹងគឺគាត់មានតឲ្យទាំងពីភ្លើងទាំងពីកង្ហារអីឲ្យស្រាប់ហ្មងសម្រាប់អ្នកដែលគាត់ទៅពីចម្ងាយគឺមានកន្លែងគេស្នាក់នៅស្រាប់ហ្មងបែប fresh fresh ហ្មងណានិយាយទៅនៅនឹងដឹងស្រាប់ហើយជើងភ្នំគឺខ្យល់ត្រជាក់បរិសុទ្ធខ្ញុំទៅលើកនេះគឺថាខ្ញុំដើរបានតែអើយត្រឹមពាក់កណ្ដាលអញ្ចឹងណាហើយក៏ម៉ាក់គាត់រៀងហត់ហើយក្តៅផងអញ្ចឹងទៅក៏នាំគាត់មកអង្គុយកញ្ចោហើយទិញអីញ៉ាំតិចតួចអញ្ចឹងទៅហើយកន្លែងកញ្ចោគាត់នឹងជាក់ស្ដែងគឺថាគាត់ធ្វើស្រះមួយជីកស្រះមួយនៅកណ្ដាលហើយស្រះហ្នឹងគាត់មានដាក់ចិញ្ចឹមត្រីចំអីចឹងទៅហើយដឹងស្រាប់ហើយនៅពេលដែលកន្លែងអង្គុយកញ្ចោហ្នឹងនៅចិត្តមាត់ស្រះហ្នឹងគឺថាចំហាយទឹកដែលភាយមកហ្នឹងគឺតិចហ្មងអញ្ចឹងអត់ក្តៅទេទោះបីជាមេឃក្តៅយ៉ាងណាក៏ដោយក៏បានចំហាយទឹកហ្នឹងមកអញ្ចឹងតិចហ្មងនិយាយពីដីកន្លែងគាត់ហ្នឹងគឺថាកន្លែងកំសាន្តគាត់ហ្នឹងគឺថាធំមែនទែនហ្មងណាខ្ញុំមកលេងហ្នឹងគឺថាតាំងពីពេលគាត់បើកហើយដំបូងនិយាយទៅមកលេងរាល់ឆ្នាំហ្មងទៅរហូតឆ្លៀតពេលទំនេរតិចតួចដើរលេងលំហែខួរក្បាលខ្លះទៅតាមពិតហើយខ្ញុំចូលចិត្តដើរលេងមែនទែនជាពិសេសអើយទីកន្លែងណាឆ្ងាយឆ្ងាយអីចឹងខ្ញុំចង់ទៅប៉ុន្តែពេលតែឆ្ងាយពេកបើអត់មានបងប្អូនទៅជាមួយទេគឺថាម៉ាក់ខ្ញុំមិនឲ្យទៅទេចឹងហើយឱកាសទៅដើរលេងងាយបានទៅទេខ្ញុំមកហើយអើយកាលពីនៅរៀនគឺថាចប់រៀនចឹងទៅពេលដើរលេងជុំបងប្អូនអីចឹងក៏ងាយបានទៅដែរដោយសារតែខ្ញុំចប់រៀនរហូតពីច័ន្ទដល់អាទិត្យចឹងទៅហើយឆ្លៀតអើយរៀនភាសាបន្ថែមចឹងទៅអត់សូវមានពេលទេដល់ពេលចេញធ្វើការយើងឆ្លៀតប្រឹងរលុយណានិយាយទៅឲ្យតែមានឱកាសគឺយើងចាប់យកអញ្ចឹងទៅក៏អត់សូវមានពេលបានទៅដើរលេងអីគេឯងដែរបើកាលខ្ញុំនៅរៀនបឋមហ្មងកាលនៅតូចនឹងបានដើរលេងច្រើនដោយសារកាលនឹងខ្ញុំនៅតូចហើយរៀនត្រឹមតែថ្ងៃសៅរ៍ទេចឹងហើយថ្ងៃអាទិត្យតនេហើយពេលហ្នឹងវ៉ាកងបានរៀងយូរយូរដែរចឹងណាហើយក៏បានទៅដើរលេងច្រើនហើយកាលហ្នឹងម៉ាក់គាត់នៅអាយុគាត់នៅរៀងតិច ឥឡូវគាត់រៀងច្រើនអញ្ចឹងគាត់ជួនទៅណាលេងកើតហើយដូចបដូរកាលមុនគាត់ចេះតែនាំទៅនេះទៅនោះហើយកាលហ្នឹងឧស្សាហ៍ជួបជុំបងប្អូនមកពីចម្ងាយអញ្ចឹងណាហើយក៏បានដើរលេងរហូតជាពិសេសហ្នឹងគឺថាសៀមរាបទៅឡើងចង់សឹកអស់ហើយតែបើនិយាយពីឥឡូវវិញសៀមរាបខានទៅយូរយូរខ្លាំងមែនតើហ្មងណាប៉ុន្តែចាប់តាំងពីខ្ញុំចូលអើយអនុវិទ្យាល័យរហូតដល់វិទ្យាល័យរហូតដល់ចេញធ្វើការនេះគឺថាខ្ញុំមករវល់រវល់ខ្លាំងមែនតើហ្មងសឹងថាដកឃ្លាកើតទេបើកាលនៅរៀនណាពេលខ្លះខ្ញុំសុំម៉ាក់ទៅដើរលេងបានហើយទៅឆ្ងាយឆ្ងាយអីជុំមិត្តភ័ក្តិអីចឹងយូរយូរសុំបានម្ដងចឹងណាទៅជាខ្លួនឯងនេះខ្ជិលពេលហ្នឹងអឺដោយសារតែយើងអត់ងាយបានឈប់ទេនិយាយទៅខ្ញុំអត់ងាយបានឈប់ហ្មងពេលបានសម្រាកម្ដងម្ដងចឹងយើងបានគេងអីចឹងណាតែមួយគាត់ថាទៅដើរលេងនឹងតអត់បានគេងអីចឹងសុខចិត្តនៅគេងនៅសារៈនៅផ្ទះពេលហ្នឹងសុំម៉ាក់ឲ្យត្រប់សុំម៉ាក់ទៅដើរលេងបានម្ដងម្ដងហ្នឹងគឺអត់ងាយទេពិបាកមែនតើហ្មងហើយពេលហ្នឹងសុំបានហើយក៏បោះបង់ហើយដំណើរកំសាន្តហ្នឹងវិញនិយាយថាពេលហ្នឹងមិត្តភក្តិខ្ញុំខឹងខ្ញុំខ្លាំងមែនតើហ្មងអូយនិយាយវាថាជូរចត់ហ្មងណាបើការនៅរៀនគឺថារៀនមែនរៀនតាំងពីម៉ោង6ព្រឹករហូតដល់ម៉ោង7 8យប់ចឹងទៅរៀនគួររៀនអីបន្ថែមនិយាយទៅអ្នកដែលគាត់រៀនទី9ទី10 11 12អីហ្នឹងគឺដឹងស្រាប់ហើយទី7ទី8អីហ្នឹងរវល់ហ្មងហើយតែថារៀនរៀនចប់គ្នារហូតគួរក្រៅម៉ោងគួររូបផងគីមីកណិតខ្មែរនិយាយទៅត្រឹមម៉ោង5ព្រឹកអីហ្នឹង5កន្លះអីហ្នឹងចាប់ផ្ដើមមកភ្ញាក់មួយទឹកមួយអីដើម្បីរៀបចំទៅរៀនគួរឲ្យតាន់ម៉ោង6ព្រឹកហើយបើនិយាយពីបាយថ្ងៃវិញគឺថាឆ្លៀតពេលតែ10ទៅ15នាទីឯងពេលខ្លះញ៉ាំអត់ទាន់នេះអីចឹងទៅរៀនគួរម៉ោងចប់គ្នារហូតដល់ម៉ោង11 12អីចឹងទៅរៀនរៀននិយាយទៅរៀនតរហូតហើយបើម៉ោងសៅរ៍អាទិត្យសៅរ៍អាទិត្យយើងអត់បានរៀនពេញមួយថ្ងៃទេថ្ងៃអាទិត្យណាចឹងយើងរៀនតែអើយពេលរសៀលពេលនេះខ្ញុំឆ្លៀតរៀនមួយភាសាចិនដូចជាកណ្ដឹងពី2ម៉ោងរៀនចុងសប្តាហ៍អញ្ចឹងណាមុនដំបូងខ្ញុំរៀនច័ន្ទសុក្រឲ្យផ្នែកដល់ពេលហើយដល់ពេលហើយហត់ពេកក៏ដកឃ្លាដកឃ្លាហើយសារៈបានមួយរយៈហ្នឹងមិនដែរយើងដូរទៅដាក់សៅរ៍អាទិត្យវិញហើយដល់ពេលច័ន្ទសុក្រហ្នឹងសារៈ2ម៉ោងភាសាចិនបានបន្តិចហ្នឹងក៏ចាប់ផ្ដើមដាក់បញ្ចូលជាមួយម៉ោងអើយកណិតអីរូបអីចឹងទៅនិយាយទៅអត់ដែលបានសារៈបានទេហើយពេលហ្នឹងខ្ញុំស្រឡាញ់អើយក្បាច់អើយតែក្បាច់ដូចអីចឹងណានិយាយទៅទៅហាត់ទៀតហើយសើតែហ្នឹងឆ្លៀតហាត់តែក្បាច់ដូតជាហើយថាគៀកអើយប្រឡងបាក់ដប់ខ្លាំងមែនតើហ្មងដូចជាខ្ញុំផ្អាកមុនចិត្តកន្លះចិត្តកន្លះឆ្នាំហ្មងខ្ញុំផ្អាកហាត់តែក្បាច់ដូដោយសារខ្ញុំខ្ញុំស្រឡាញ់ខ្លាំងមែនតើខ្ញុំថាបើមានឱកាសហើយខ្ញុំនឹងចូលហាត់វិញប៉ុន្តែដល់ឥឡូវហ្នឹងគឺលែងមានឱកាសហ្មងកាន់តែនៅឆ្ងាយចេញមកធ្វើការឆ្ងាយមែនតើហ្មងអញ្ចឹងលែងមានប្រហែលជាលែងមានឱកាសក្នុងការហាត់ទៀតហើយការរៀនសូត្ររបស់ខ្ញុំហ្នឹងគឺថាអត់ដែលមានម៉ាក់ប៉ាគាត់មកប្រខេតប្រកបអីទេគឺខ្ញុំចង់រៀនខ្លួនឯងហ្មងគឺដឹងថាចង់រៀនអីចឹងទៅម៉ាក់គាត់ឲ្យរៀនគាត់អត់មានហាមឃាត់អីទេហើយបើលក្ខណៈថាបើខ្ញុំចង់រៀនសាលាណាដែលថ្លៃអីចឹងណាពេលហ្នឹងគឺថាខ្ញុំចេះរកលុយខ្លួនឯងខ្ញុំចេះរកលុយតាំងពីការនៅរៀនបឋមប៉ុន្តែដល់ពេលខ្ញុំឡើងថ្នាក់ទីអើយទី9ទី10អីហ្នឹងគឺខ្ញុំចេះរកលុយតាមហើយប្រព័ន្ធ social media ដល់ពេលហើយខ្ញុំចេះរកលុយលក់អីបានតាមអនឡាញបើមិនជាខ្ញុំចង់រៀនសាលាណាថ្លៃថ្លៃចឹងខ្ញុំត្រូវឲ្យប្រឹងរកលុយសន្សំខ្លួនឯងចឹងណាខ្ញុំអត់ចង់ឲ្យបំបាក់ដល់អ្នកផ្ទះទេអត់ចង់ឲ្យមានបន្ទុកដល់គាត់ច្រើនចឹងណាចឹងហើយខ្ញុំប្រឹងប្រែងរកលុយហើយពេលហ្នឹងលក់រៀងដាច់គ្រាន់ដែរបើសិនជាយើងផ្ដោតលើអាហ្នឹងហ្មងគឺថាលក់ដាច់ខ្លាំងប៉ុន្តែដោយសារខ្ញុំអត់មានពេលទេខ្ញុំផ្ដោតលើការសិក្សាផងលក់ផងចឹងទៅអើយបានមកម៉មសម្រាប់បងថ្លៃសាលាចឹងណាអញ្ចឹងនៅពេលដែលចង់រៀនសាលាភាសាឬក៏រៀនគួរបំពន់ពិសេសអីចឹងទៅអញ្ចឹងរៀនគួរពិសេសគឺថ្លៃជាងគួរធម្មតាឯងយើងបងជាខែអញ្ចឹងណាហើយសម្រាប់សាលាសាលាដែលថ្លៃថ្លៃហ្នឹងគឺវាតម្លៃរៀងខ្ពស់ជាងសាលាធម្មតាដូចជាពេលខ្លះគុណ2គុណ3អីចឹងណាសម្រាប់ការសិក្សារៀនសូត្រគឺថាម៉ាក់ប៉ាបើខ្ញុំមានតែជំរុញថែមឲ្យទៅពេលខ្ញុំចង់រៀនអីចឹងតែមកថាឲ្យគាត់មកហាមគាត់អីគឺអត់មានទេហើយសម្រាប់ខ្ញុំនិយាយមែននិយាយទៅអើយចិត្តរបស់ខ្ញុំតាំងពីតូចមកខ្ញុំ ចង់ឲ្យសម្រួលការលំបាកដល់គាត់ចឹងណាហើយសម្រាប់លុយដែលគាត់ឲ្យចាយប្រចាំមួយសប្តាហ៍អីចឹងគឺថាពេលដែលខ្ញុំចាយដល់គឺខ្ញុំដកអន្សំណាដកអន្សំសម្រាប់អើយបងការជាចាយវាឬក៏យើងចង់ទិញរបស់អីមួយដែលយើងស្រឡាញ់ដូចជាកាតាបទៅសម្ភារៈសិក្សាអីមួយដែលយើងស្រឡាញ់ហើយវារៀងថ្លៃអញ្ចឹងអញ្ចឹងយើងត្រូវសន្សំហ្មងហត់ហ៊ានទៅសុំគាត់បន្ថែមទេព្រោះអីយល់ថាពិបាកដល់គាត់អញ្ចឹងដោយសារតែខ្ញុំរៀនខ្ញុំរៀនឆ្ងាយផ្ទះហ្នឹងគឺត្រូវចំណាយច្រើនហើយអត់ចំណាយតិចទេហើយនៅរៀនហើយអីផ្សេងទៀតអញ្ចឹងយើងត្រូវចេះជួយសំចៃអ្នកផ្ទះចឹងឯងកាខ្ញុំនៅតូចខ្លួនខ្ញុំតូចមែនអាយុខ្ញុំតិចមែនណាប៉ុន្តែខ្ញុំអត់ដឹងមិនដែរខ្លួនឯងគឺការគិតមានផាដូចមនុស្សធំអញ្ចឹងណាចេះសន្សំលុយសន្សំអីនៅក្នុងអើយសហគមន៍ណាតាំងពីរៀននៅអើយអនុមិនដឹងបឋមមិនដឹងឯនេះខ្ញុំភ្លេចឯងកាលហ្នឹងហើយសំហើយសំបានច្រើនហើយដកយកទៅឲ្យម៉ាក់វិញបានទៀតអូនិយាយពីថាចេះរលុយចេះអីចឹងណាកាលហ្នឹងចេះលក់ខ្សែដៃលក់អីចឹងទៅឲ្យមិត្តភក្តិក៏ជួយ support ហើយ support មកជួយទិញដល់ផ្ទះទៀតនិយាយទៅកាលហ្នឹងដើម្បីតតគ្នាថាចាក់ខ្សែខ្សែដៃស្អាតអីអីចឹងទៅមិត្តភក្តិគេនាំបងប្អូនគេមកទិញហើយមានទាំងលក់អំបោះចាក់ខ្សែដៃអីចឹងទៅបាក់រូបអំបោះបាក់រូបអីនិយាយទៅគេនាំគ្នាមកទិញកាលហ្នឹងលក់ដាច់ដាច់ខ្លាំងមែនទែនហ្មងមួយជើងមួយជើងនឹងចំណេញរៀងក្រែដែរកាលហ្នឹងនៅតូចឲ្យចេះរលុយពេលហ្នឹងសប្បាយចិត្តខ្លាំងមែនទែនហ្មងណាអូយនិយាយពីដំណើរកំសាន្តសុកសុកឥឡូវមកបែករឿងបាច់អូហូស្ទឹងអីណាណីទៀតហើយនេះឥឡូវហ្នឹងគឺថាខ្ញុំដល់វគ្គទៅផ្ទះវិញហើយនេះគឺថារៀបចំដើរទៅអើយវិញណានេះអើយខ្ញុំលះទៅវិញមិនស្អីចាំតិចទៀតហ្មងគឺថាពិបាកនឹងចេញទៅវិញទៅដោយសារមនុស្សបុកមកក៏ច្រើនទៅវិញក៏ច្រើនដែរឆ្នាំថ្មីហ្នឹងហើយនិយាយមែនខ្ញុំចង់រៀងហ្មងដោយសារតែពេលខ្ញុំចេញទៅវិញហ្នឹងមនុស្សច្រើនពេករនរីបជ្រៀតគ្នាទៅអញ្ចឹងទៅអត់ចង់បានអញ្ចឹងដោយថាមនុស្សច្រើនមែនទែនហ្មងកាន់តែរសៀលមនុស្សកាន់តែទៅលេងច្រើនដោយសារតែពេលរសៀលហ្នឹងគឺមេតិចអញ្ចឹងចឹងហើយបើខ្ញុំមើលឆាប់រត់រះទៅរៀងពេលរៀងភ្លឺតិចណាអ្នកមួយឲ្យបញ្ញាប់ទៅទិញអីវ៉ាន់តផងបើសិនជាចាំតិចទៀតចាំទៅហ្នឹងចាំនរីយូរហើយតែរំដល់ទៅដល់ហ្នឹងគឺទៅទិញអីវ៉ាន់លេងតាន់ល្មមនឹងឯងឆ្នាំខ្លះគឺថាខ្ញុំជិះ2ទៅ3ដងក្នុងមួយឆ្នាំណានិយាយទៅជីរាល់ឆ្នាំមិនដែលខកខានទេរឿងនរីនឹងមួយសបាយទៅយើងធ្វើការហត់យើងអីចឹងទៅយើងទៅជិះទៅមានអារម្មណ៍ថាលះហើយស្រួលខ្លាំងមែនទែនអើយដោយសារថានៅហ្នឹងមានទេសភាពនៅតាមជើងភ្នំហើយមានថ្មផ្ទាំងថ្មធំធំចឹងទៅជិះទៅគឺថាតិចហ្មងបែបធម្មជាតិហ្មងហើយនៅគៀនគៀនហ្នឹងក៏មានចកាគេចកាស្វាយអីចឹងទៅចឹងទៅយើងអារម្មណ៍យើងគឺស្រស់ស្រាយហ្មងឃើញធម្មជាតិហើយមើលទេសភាពការរៀបចំរបស់គាត់គឺស្អាតមែនទែនគាត់មានដាំដើមឈើបន្ថែមតុបតែងកែច្នៃបន្ថែមនិយាយទៅស្អាតនិយាយទៅគាត់រៀបចំរាល់ឆ្នាំហ្មងគាត់update រហូតអត់មានថានៅប៉ុណ្ណេះនៅប៉ុណ្ណឹងទេគឺគាត់បរិចគាត់ធ្វើអីមើលមកថ្មីថ្មីប្លែកភ្នែកនិយាយទៅយើងទៅពីមួយឆ្នាំទៅមួយឆ្នាំគឺថាកាន់តែប្លែកកាន់តែស្អាតកាន់តែចង់ទៅលេងអញ្ចឹងណាទៅហើយចង់ទៅទៀតហ្មងអញ្ចឹងបងប្អូនដែលអត់ទាន់មកកុំភ្លេចមកកំសាន្តអើយនៅនរីជើងភ្នំបណ្ដានទាំងអស់គ្នាណា។